ខ្ញុំខ្លាចទៀតឯងស្អីពីព្រោះទ្រង់ជ្រាបអនាគតជីវិតខ្ញុំអនាគតជីវិតខ្ញុំគឺនៅក្នុងប្រព័ន្ធរបស់ព្រះអង្គអត់មានអ្វីអាចនឹងផ្លាស់ប្ដូរជីវិតខ្ញុំដោយសារព្រះដោយសារតែជីវិតខ្ញុំមិនបានចង់ពីព្រះអង្គឡើយ